បងបានទៅដល់ផ្ទះប្អូនហ្នឹងគឺជាវផលិតផលតម្រងនោមខាល់គូធីលមួយកំប៉ុងមិនអញ្ចឹងណាបងណោះ បាទបាទ អឺកាលនោះបងប្រាប់ប្អូនថាបងមានបញ្ហាតម្រងនោមហើយខ្ញុំអត់ច្បាស់សោះទាំងកាលនោះបងមិនដឹងថាបងមានបញ្ហាយ៉ាងម៉េចតម្រងនោមកាលនោះបង កាលនោះវារៀងឈឺនោមញាប់ នោមញាប់ ឈឺញាប់ហើយនោមនោមទៅវាក្តៅ បាទបាទបាទ ដល់ពេលវាក្តៅហើយខ្ញុំទៅស្វាយជ្រុំនោះស៊ូបងកូនតាឌី បាទ ស៊ូកូនតាឌីទៅកូនតាឌីប្រាប់ហើយដល់ពេលទៅយកលេខទៅវាអត់បានលេខមកស៊ូផ្ទះពូសេរីទៀតហើយពូសេរីប្រាប់ទៅឲ្យខ្ញុំទៅយកដល់នោះទៅ បាទចង់និយាយថាអាការៈរបស់របស់បងណាឈឺធ្វើទុកយ៉ាងម៉េចដែរ ខ្ញុំចាក់ឈឺនោមញាប់ នោមញាប់ នឹងហើយ នោមញាប់ហើយក្រៅពីនោមញាប់មានក្តៅហួលឬក៏យ៉ាងម៉េច ក្តៅក្តៅពេលរៀបឈឺនោមអញ្ចឹងយើងព្រឺនោម នោម អត់ មកព្រឺ នោម បាទ ព្រឺមក ចុកកន្លះឬក៏ឈឺឆ្អឹងខ្នងឈឺចង្កេះទេបង កាលនោះវារៀងឈឺចង្កេះតិចតិច បាទមានបានទៅពេទ្យឲ្យពេទ្យគេពិនិត្យមើលគេឲ្យគេអេកូមើលទេបង កាលនោះដូចជាតើមុនមិនទាន់លេបថ្នាំទៅពេទ្យម្ដងគេថាលាក់តម្រងនោម បាទបាទ តែខ្ញុំហូបអាថ្នាំពេទ្យនឹងហើយក៏លែងទៅវានៅតែឈឺដែរដល់ពេលនេះខ្ញុំទៅរកអាថ្នាំនឹងម្ដង បាទបាទ ហើយ ចឹងមានន័យថាបន្ទាប់ពីបងបានប្រើប្រាស់អឺថ្នាំពេទ្យហ្នឹងនៅតែអត់ធូរណាបងណោះ វានឹងហើយវាដល់នោមញាប់ហើយក្តៅហ៎ បាទចឹងទើបបងសម្រេចចិត្តទៅប្រើទៅជាវផលិតផលខាលហ្គូលធីលមិនចឹងណាបងណោះ ហ្នឹងហើយ បងជាវមកហើយហ្នឹងហូបបានប្រហែលថ្ងៃបានដឹងថាធូរដែរបង ខ្ញុំនឹងវាមិនទៀងដែរព្រោះខ្ញុំហូបបាត់ឃើញបាត់ឃើញថ្ងៃណារវល់អត់ ផ្លេចទៅ បាន ណាបងណោះបាទ ថ្ងៃណា បាទ អត់រវល់ហូប បាទបាទវិលមកក្រោយបន្តិចវិញរយៈពេលដែលបងមានបញ្ហានោមញឹកក្តៅអួលហ្នឹងយូរខែយូរឆ្នាំទេបង ប្រហែលជាមិនយូរប្រហែលទេគាត់នៅប្រហែលជាមួយខែជាងតិច អូ ខ្ញុំ បាទ ដឹង បាទបាទ ទៅរកទៅមក បាទបាទបងប្អូននេះគឺជាចំណុចពិសេសមួយអញ្ចឹងផ្ដាំផ្ញើទៅដល់ពូមីងយាយតាបងប្អូនដែលមានបញ្ហាតម្រងនោមរយៈពេលខ្លីប្រញាប់ព្យាបាលជាមួយនឹងខាលគ្រូធីលទៅគឺនឹងឆាប់បានជាសះស្បើយដោយបងប្រុសអញ្ចឹងបងប្រុសមានអាការៈប្រហែលជាជាង2ខែឬក៏1ខែទេហូបអស់តាមមួយខ្លងគឺបានជាសះស្បើយ100%បងម្ដងហ្នឹង ឥឡូវវាថាយើងថា100%ក៏វាមិនទាន់នេះតែគាត់ថាវាជាច្រើនហើយយើងឥឡូវវាតាំងពីហូបមកវាអត់ដែលអី អត់ដែលអី អត់ នោមញឹកនៅទេ អត់ អត់មានទេ ហ្នឹងហើយ ចុះឈឺមានទេ អត់ អត់ទេចុះអ៊ូលលើកន្លះហ្នឹងមានទេ លែង អើចាំមានថា100%បាត់ហើយបង មក បាទចុះអឺផលិតផលហ្នឹងបងហូបអស់នៅឬក៏នៅទេបង អស់ហើយអស់ អស់ហើយបងណាអស់ហើយបន្ទាប់ពីបងហូបអស់ហ្នឹងប្រហែលជាប្រហែលថ្ងៃហើយ អស់បានថ្ងៃហើយបង ជាយូរដែរហើយនេះ អឺបន្ទាប់ពីប្រើប្រាស់ផលិតផលហ្នឹងអស់ហ្នឹងមានរើមានធ្វើទុកឡើងវិញទេបង ឥឡូវអត់ហ៎ អត់ទេបងណោះ ហ្នឹងហើយ អូជាដាច់ចឹងតែម្ដងណាបងណា បាទ អឺបន្ទាប់ពីបងអាការៈបានធូរអញ្ចឹងទៅមានអារម្មណ៍ជឿជាក់ថាផលិតផលនឹងប៉ាកែទេបង បាទហ្នឹងបើសិនសម្រាប់ខ្លួនខ្ញុំខ្ញុំថាបកាយបើខ្ញុំហូបតាមមកដបទៅវាជា បាទបាទបាទ តែ បាទ បើដូចគេខ្ញុំមិនដឹងដែរ ដឹងដែរ ផ្សេង បាទប៉ុន្តែសម្រាប់បងផ្ទាល់គឺជឿហើយណាបងណា បើខ្ញុំជឿបើខ្ញុំហូបទៅវាជាមែន បាទបាទបាទអរគុណបងអញ្ចឹងចុងក្រោយចង់ឲ្យបងមានពាក្យពេចន៍ផ្ដាំផ្ញើទៅកាន់ពូមីងយាយតាបងប្អូនដែលគាត់មិនទាន់ជឿជាក់ហើយគាត់មានបញ្ហាតម្រងនោមដោយបងប្រុសអញ្ចឹងដើម្បីឲ្យគាត់មកប្រើប្រាស់ផលិតផលខាលគូធៀបដោយបងជាដោយបងអញ្ចឹងមានអីផ្ដាំផ្ញើទៅកាន់ពួកគាត់បងជើញបង ខ្ញុំគ្មានអីទេមានតែឥឡូវចេះសូមផ្ដាំផ្ញើអ្នកដែលឈឺតម្រងនោមដូចខ្ញុំមកពេលដែលនោមញាប់ហើយក្តៅនោមទៅវាក្តៅ បាទបាទ អញ្ចឹងសូមបងប្អូនអ្នកជួយទេអានេះផលិតផលស្អី ខាលគូធៀបហ្មងណា ខាលគូធីលទេ បាទ ហូបដូចខ្ញុំទៅក៏ជាដូចខ្ញុំបើខ្ញុំនឹងបានហូបអានឹងមកកំប៉ុងដល់ហូបទៅឥឡូវវាដូចវាអត់អីដូចវាជាហើយ បាទអស់តែមកកំប៉ុងទេហ្មងណោះ បង បាទបាទអញ្ចឹងសម្រាប់អារម្មណ៍បងផ្ទាល់ជឿជាក់ទេបង តែបើដូចខ្ញុំខ្ញុំជឿតែបើ បាទ គេ បាទ មិនដឹងដូចម៉េច អា គេ បាទបាទបាទ តែ អរគុណ ដូច ច្រើនបង ខ្ញុំធ្លាប់ហូបខ្ញុំដឹងថាខ្ញុំ បាទបាទបាទអរគុណច្រើនសម្រាប់បងដែលបានផ្ដល់បទសម្ភាសន៍ជាមួយនឹងក្រុមការងារយើងខ្ញុំអរគុណច្រើនជូនពរបងជាសះស្បើយ100%ណាបងណាបាទអរគុណបង